ព្យាយាមធំជាបុគ្គលខ្ពង់ខ្ពស់ជាសត្វលោកព្រះអង្គកាលសម្ដែងនៅអមតៈបទគឺព្រះនិព្វានញ៉ាំងជន់ដតីដ៏ច្រើនឲ្យឆ្លងវត្តដាក់ទុកបាន ពងព្រះធម៌ហាងខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅផងព្រះសម្មាសម្ពុទ្ធទាំងឡាយមានចិត្តស្មើដោយផែនដីទ្រង់មិនជាប់ជំពាក់ក្នុងលៀបនិងអានប្រសំសន្តិពេ បេទៀមស្វ័នទេសនាប្រសំសន្បន្តសូមថ្វាយបង្គំគួរព្រះបរមព្រះចេតិយព្រមទាំង ព្រះសារីរកធាតុ នៃព្រះពុទ្ធ